សួស្តីបងប្អូនទាំងអស់គ្នាជួបខ្ញុំម្ដងទៀតហើយខ្ញុំរស្មីទីប្រឹក្សាផ្នែកលក់រថយន្ត Ford ប្រចាំនៅក្រុមហ៊ុន AMA Ford Cambodia ហើយថ្ងៃនេះដែរខ្ញុំនឹងបង្ហាញអំពីឡានរបស់ Ford ដែលផលិតដោយប្រជាជនកម្ពុជាផលិតនៅប្រទេសកម្ពុជាកម្រិតស្តង់ដារពិភពលោកចង់ដឹងថាមាន model អីខ្លះតាមដានវីដេអូនេះជាមួយខ្ញុំបាទផ្ទាល់ ដែលទី1ដែលខ្ញុំចង់បង្ហាញទៅបងប្អូនទាំងអស់គ្នាគឺជាប្រភេទរថយន្ត Ford Everest Sport 7កៅអីដែលមានតម្លៃត្រឹមតែ59,900ដុល្លារតែប៉ុណ្ណោះហើយការបង់ប្រចាំខែត្រឹមតែ400ដុល្លារជាងតែប៉ុណ្ណោះបងប្អូនអាចយកមកគ្រឿងនេះយកទៅប្រើប្រាស់លក្ខណៈគ្រួសារបានអញ្ចឹង model ទី2ដែលខ្ញុំចង់បង្ហាញទៅបងប្អូនទាំងអស់គ្នាគឺជាប្រភេទរថយន្ត Ford Ranger Wildtrak ស៊េរីឆ្នាំ2025ដែលជាប្រភេទឡាន pick up full option មួយហើយការបង់ប្រចាំខែត្រឹមតែ300ដុល្លារជាងតែប៉ុណ្ណោះបងប្អូនអាចយកទៅប្រើប្រាស់លក្ខណៈគ្រួសារក៏បានឬមួយក៏អាជីវកម្មក៏បានផងដែរ អញ្ចឹង model ទី3គឺជាប្រភេទឡាន pick up ដូចគ្នាហើយកម្រិតថវិកាត្រឹមតែ40000ដុល្លារជាងតែប៉ុណ្ណោះហើយការបង់ប្រចាំខែត្រឹមតែ300ជាងគឺជាប្រភេទរថយន្ត Ford Ranger XLT ស៊េរីឆ្នាំ2025នេះគឺជាប្រភេទ SUV លក្ខណៈគ្រួសារ5កៅអីដែលយើងលក់ដាច់ជាងគេនៅក្នុង brand របស់ Ford គឺជាប្រភេទរថយន្ត Ford Territory Titanium X ស៊េរីឆ្នាំ2025តម្លៃដើម48,900ដុល្លារយើងលក់ក្នុងតម្លៃចុះតម្លៃពិសេស6,000ដុល្លារនៅសល់42,900ដុល្លារការបង់ប្រចាំខែត្រឹមតែ200ជាងតែប៉ុណ្ណោះ ហើយរថយន្តដែលខ្ញុំបានរៀបរាប់ទាំងអស់ហ្នឹងគឺជាប្រភេទរថយន្តដែលយើងអាចទិញប្រើប្រាស់នៅមុនរដូវកាលភ្ជុំបានបើសិនជាបងប្អូនមានចំណាប់អារម្មណ៍តាក់ទងជាមួយនឹងរថយន្តចង់តេស្តបើកបរសាកល្បងឬមួយក៏ចង់មកមើលរថយន្តផ្ទាល់អាចទំនាក់ទំនងលេខទូរស័ព្ទផ្នែកខាងលើ